ម15ចំនួន54គីឡូក្រាមសពកណ្ដាលដល់ភូមិទួលព្រំគុំកោះរកាបាទគុំកបាទមិនគុំកោះរកាទេគុំកកោះបាទសពមូលឫស្សីខណ្ឌបាត់ដំបងបាត់ផ្សោតប្រគួតរបស់គេ9ដងឈ្នះតែ9ដងបាទឈ្នះ5ចាញ់2ស្មើ2និងខ្លួនដៃគូឲ្យច្រឡប់នឹងបាន3ដងប្រគួតចុងក្រោយជាមួយនៅស៊ីណានសន្លប់របស់នៅស៊ីណាននៅក្នុងចិត្តទី1ជាកូនសិស្សរបស់លោកអេពូថងមកពីក្លឹបអេពូថងកីឡាបាទ2នាក់នេះចុងក្រោយច្រឡប់ដូចគ្នាបាទកំហុសនឹងច្រឡប់ទឹក4ហើយគៀវនឹងក៏ច្រឡប់ទឹក1ហេបាទច្រឡប់ជួបច្រឡប់ទៅតែបទពិសោធន៍របស់គេនឹងមិនលើសគ្នាប្រមាណទេបាទបើនិយាយទៅវ័យក៏មិនតិចដែរណា22ឆ្នាំដែរ22ឆ្នាំដូចគ្នាបាទបាទមិនខ្ចីទេតែបើខ្ចីតែ3 10រៀងនៅខ្ចីបាទ22ឆ្នាំស្មើឡៅយត្រាហ្នឹងបាទបាទឡៅយត្រានេះ22ឆ្នាំបាទញាក់សាច់បាទកីឡាករថៃមកដូចថាដូចបំផុតទឹកមួយទឹក2ទេឡៅយត្រានេះបាទអញ្ញាកាត់អញ្ញាកដាកាត់ក្តីគូចុងក្រោយនេះគឺលោកបច្ចផាន់បាទនាំមកជូនដោយស្រាបៀលីអូបាទលីអូភាពរីករាយដែលអ្នកចង់បានបាទសោកស្ដាយចំពោះកីឡាករសញ្ជាតិបែរហ្វ្រេនមែនទេបាទបាទវាយតំណាងកម្ពុជាបាទអត់បានបន្តផងមកគឺផ្្លាត់ផ្្លាត់ចំមកជើងចូលកញ្ចប់មាត់តែម្ដងបាទបាទលឹងតែម្ដងបាទមិនដែរមិនដែរទេសំខាន់ជាការប្រកួតលើកទី1របស់គាត់សង្ឃឹមថាគាត់នឹងបានវឹកហាត់បន្ថែមតាមបទពិសោធន៍ថែមទៀតដើម្បីនឹងធ្វើការប្រកួតបន្តទៀតបាទឥឡូវចេតនាការប្រកួតបន្តទៀតទឹកទី1ពេលវេលាដល់សមនាទីទៀតហើយជុំពេជុំឆ្វេងរបស់មង្គលគៀវវ៉នវុនតើលោកឆ្វេងស្ដាប់បាទក្រហមលោកស្ដាប់មកដៃមកវិញបាទកុនឌីណាជង្គង់ចាប់កាច់ទៅមីលមូលគ្នាមិនដឹងធ្វើឲ្យគ្នាថាទេឥឡូវចាំមើលអាញាកដាសម្រាប់ចិត្តបបែកបាទលោកស្ដាប់លោកឆ្វេងដូចគ្នាជង្គង់ស្ដាប់ជង្គង់ស្ដាប់ដូចគ្នាបលែងឲ្យតាត់ស្ដាប់ទៅវាបោះវ៉នវុនតាត់ឆ្វេងវ៉នវុនឌីណាចូលក្តាប់ដៃឆ្វេងរបស់វ៉នវុនចង្គង់ស្ដាប់បងប្អូនឆ្វេងមួយទៀតបាទតោះជើងជាប់តោះស្ដាប់មួយតោះស្ដាប់សងមួយកូនសិស្សអេបថងមួយទៀតកូនសិស្សរបស់លោកគ្រូវ៉ែនសផលចាប់តាចាប់មួយជាប់បាទវៃដូចគ្នាកពស់ដូចគ្នាកលោដូចគ្នាទៀតខុសតែបោះពិសោធន៍ប្រកួតទេកុនឌីណា12លើកហើយវ៉នវ៉ននេះ9លើកនេះតោះចុចតោះអាយ៉ាកុនឌីណាលុបបានដៃតទៀតមកដៃទៀតពីដៃអាយ៉ាចង់ទៅកុកខកបាទរបស់កឡាក៏វ៉នវ៉នអោបជាប់បាទលុបពេញស្បានសួរថាអត់អីទេណាបាទបានបន្តកុនឌីណាវ៉នវ៉នបាទបាត់បន្តដាក់ចូលអាយ៉ាបាត់បាត់លុបបានមកជើងទីណាមាត់បានមកដៃពីរដៃមកដៃថែមមកដៃអាយ៉ាបាត់បាត់សងមកជើងវិញ1 2អាយ៉ាថយមួយទៅក្រោយតទៀតបាទឲ្យចង់មកយាយបាទទឹកទី2ហេយ៉ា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 បងបងបន្តដើរចូលមកជង្គង់ថែមកជង្គង់ទៀតមកជង្គង់ទៀតមកជង្គង់ទៀតពីបងបងអាបាន3 4ជង្គង់បាទរូបភាពដែលជួយចិត្តនេះគឺនាំមកជូនលោកអ្នកដោយស្រាមៀលីអូបាទភាពរីករាយដែលអ្នកចង់បានបាទបន្តទៀតអោបជាប់ឥឡូវនេះញែកទៅក្រោយដែរបាទបន្តតែថែមបាទគុំបាទឡើងមករាប់មួយសិន2 3 4 5បាទរាប់5 1 7បាទរាប់8បាទឲ្យខុនទីណាបាទ9 10អូយបាទចោះចាញ់ដែរម្ដងចិត្តសើសឿងវាចោះចាញ់
នមុនដល់9លើកបន្តណាហ៊ានវាយបាទហើយឈ្នះតែអត់សោតច្រើនមិនបាត់ចោតតែឈ្នះតិចទេអាចដូចជាប់ទៅដែរ8លើកបាទហ៊ានវាយមួយគេ42លើកបាទដួលហើយសន្លប់ចឹក2ទៀតបងគោឃីវកីឡាករបុនបុនឈ្នះមកគោក្រហមដោយមកគោក្រហមបោះបងការប្រកួតក្នុងទឹកទី2